រសជាតិក៏ឆ្ងាញ់ហើយពណ៌ក៏ស្រស់ស្អាតនោះគឺបង្អែមចាប់ឆាយបងប្អូនណាខ្លះស្គាល់បង្អែមចាប់ឆាយបង្អែមចាប់ឆាយគឺជាបង្អែមខ្មែរមួយមុខដែលមានគ្រឿងផ្សំចម្រុះច្រើនមុខលាយបញ្ចូលគ្នាបងប្អូនយើងជាច្រើនក៏ចូលចិត្តញ៉ាំបង្អែមមួយមុខនេះដែរជឿជាក់ថាបងប្អូនទាំងអស់គ្នាក៏អត់សូវបានចម្អិននៅក្នុងក្រុមគ្រួសារបស់បងប្អូនដែរអញ្ចឹងហើយថ្ងៃនេះភេកញ៉ាំរបស់នាងខ្ញុំក៏បាននាំយកបង្អ
ដំបូងយើងត្រូវដាក់ដាំសណ្ដែកសិនបងប្អូនយើងដាក់ដាំសណ្ដែកជាមួយនឹងខ្ទិះចុងរបស់យើងរួចហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកតយមួយដុំទៀតដើម្បីយកក្លិនឲ្យឈ្ងុយនៅក្នុងបង្អែមរបស់យើងនឹងនៅពេលដែលសណ្ដែកយើងពុះហើយសណ្ដែកយើងជិតផុយយើងចាប់ផ្ដើមដាក់ល្ពៅចូលរួចហើយយើងកូរឲ្យសព្វបន្តិចទៅបន្ថែមជាមួយនឹងត្រាវស្រាយកាត់ផ្សិតត្រចៀកកណ្ដុលនិងដូងខ្ចីនៅពេលដែលដាក់ល្ពៅចូលបងប្អូនកុំទុកក្របសណ្ដែកឲ្យរីកពេកកាលណាក្របសណ្ដែកយើងរីកពេកនៅពេលដែលល្ពៅផុយវាធ្វើឲ្យសណ្ដែករបស់យើងរលួយហើយនៅពេលដែលឆ្អិនរលួយបាត់សណ្ដែកតែម្ដងអញ្ចឹងឲ្យបងប្អូនគួរតែដាក់ល្ពៅនិងត្រាវនៅពេលដែលសណ្ដែករបស់យើងជិតរីកនៅពេលដែលយើងដាក់គ្រឿងផ្សំរបស់យើងចូលគ្នាអស់ហើយអញ្ចឹងមកយើងកូរមើលបែបនេះមកបងប្អូននៅពេលដែលល្ពៅហើយនឹងត្រាវរបស់យើងនឹងផុយបានល្អហើយយើងចាប់ផ្ដើមបន្ថែមជាមួយនឹងស្ករសនិងអំបិលមួយចុងស្លាបព្រាទៀតមកបងប្អូនរួចហើយយើងកូរឲ្យសព្វនៅពេលដែលបង្អែមយើងពុះយើងភ្លក់មើលរសជាតិថារសជាតិនឹងល្មមហើយឬនៅបើសិនជាស្ទើរផ្អែមអញ្ចឹងបងប្អូនក៏អាចបន្ថែមស្ករបន្តិចទៀតអញ្ចឹងទៅយើងហើយខ្ញុំចាប់ផ្ដើមបន្ថែមជាមួយនឹងម្សៅឆាចំពោះម្សៅឆាយើងបន្ថែមមកល្មមទេបងប្អូនយើងកុំថែមឲ្យខាប់ពេកយើងថែមដើម្បីឲ្យទឹកបង្អែមរបស់យើងរាងខាប់តិចតិចអញ្ចឹងចុងក្រោយនេះសំខាន់ណាស់បងប្អូនអាចបន្ថែមជាមួយនឹងខ្ទិះដើមនៅពេលដែលបន្ថែមខ្ទិះដើមបងប្អូនបន្ថយភ្លើងហើយកូរវាបន្តិចបន្តិចទៅវាធ្វើឲ្យសាច់បង្អែមរបស់យើងឡើងសបែបនេះហើយខ្ទិះក៏ខាប់ល្អហើយក្លិនក៏ឈ្ងុយធ្វើឲ្យបង្អែមមុខនេះមានរសជាតិកាន់តែឆ្ងាញ់តែម្ដងអញ្ចឹងហើយបងប្អូនចំពោះបង្អែមចាប់ឆាយមួយមុខនេះឃើញថាងាយស្រួលនៅក្នុងការចម្អិនទេបើសិនជាបងប្អូនអត់តាន់ដែលបានចម្អិនឬអត់ដឹងថារបៀបចម្អិនបែបណាបងប្អូនក៏អាចសាកល្បងចម្អិនបាននៅពេលដែលញ៉ាំយើងដួសដាក់ចានបែបនេះមកយើងបន្ថែមជាមួយនឹងខ្ទិះដើមបន្តិចទៀតគឺធ្វើឲ្យរសជាតិបង្អែមរបស់យើងកាន់តែឆ្ងាញ់បន្ថែមទៀតទំនងមែនទែនបងប្អូនទាំងពោទាំងរសជាតិគឺថាចាប់ចិត្តតែម្ដងកុំភ្លេចចម្អិនញ៉ាំទាំងអស់គ្នាណាហើយចំពោះបងប្អូនស្ត្រីមេផ្ទះដតីទៀតបើសិនជាគាត់មានរបៀបចម្អិនបែបណាដែលល្អជាងនេះឬក៏ខុសពីនាងខ្ញុំកុំភ្លេច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំផង